bị bạ cho nên đừng ve ơi hay đừng anh cắt ấy tiệt hơi đừng biết cái tên đừng anh đi cứ mình chết cho tay mà đón khơi tay bị bạ chết rồi hốt hai mi rương ấy ban chỉ dùm là ham tiệt hơi chắp rạp dân á cứ sống xa rồi bao dân nè cứ vì ban lụi mình thay dân cứ bất chỉ chứ chết khả năng nè dân không sẽ lành vì ở bị chết ở bị tham ở bị bể đông ở bị bầm mặt tay vì ban chỉ có bọn dân hai bên ní dân ban bài kia chỉ mùi vì hai dân nâng mình trở lọt trở vì bên chết tép rồi dân cứ bất chỉ ai khả năng nè pro thao tiệpแบบนี้นู้dân cứ bất chỉ sai còi khả năng nè bọn đang tham vi chỉ đang chẳng có dânมันสลายvì đấy nè vì tham tầm ban bao lôi dân tiết hơi cứ bất chỉ sai mẹนักล้างคือปัจจุบันจัดขลังนะเหมือนกูนายังเพลอไปบ่าวจังซอทางกายตึงงอบบันเกบ่าวไอ้นี่ในรูชงองอในเกบ่าวหนึ่งอันกัดแบบนี้คือละอขลังนะเยอะงับปรำหนึ่งอันตั้งปิดดำหันตาถ้ามวยนั่งคืออ่อนละอเต็มเฟรนแต่หนึ่งอันนี่คือรังขบาขลังนะกบจุ่มมือหนึ่งโปรแกนี่ใหญ่ไอ้ก็มันสนับได้นะให้หาเรื่องเกบ่าวหนึ่งอันนั่งกลมประตูเกมอปีหนึ่งอันจีน่ะสมัครจัดเกบ่าวโคลนอันเต้นนะแน่ยังปรับไปหายนะมาดองนี่อัดเมียนตลับตลอดมวยนั่งวันเต้นนะหนึ่งอันนี่ใหญ่ให้ทานหนึ่งมันตลับตลอดวิวันเต้ให้เวียกับทั่วบับจัดหนึ่งอันจานนะได้แต่ยังดังท่าหนึ่งอันแต่เรามวยนังวันยังหนึ่งบอลหนึ่งอันก็สกายซีให้หน้าหนึ่งเบ็ดหนึ่งเข้ามาแต่เรายังแต่เราไอซีแต่มาดองท่านะเพราะท่ายังแบบรำทักคลีนฟังนะให้เรื่องลอยหนึ่งอันเหมือนใบควอเตอร์นะจำยังแบบเพย์โอเคเฟรนอุ้ยห้างนี้แต่เจ๊สรัวเนาะสำคัญมักมาฮบดำไหลซ้ำรมเตี้ยซีแต่กันกว้างเยอะเนี่ยจริงลอยตาหนึ่งอันซีเอาประมาณกับไอ้ได้เนี่ยเฮาหนึ่งอันชอบกัดเปียบเพราะแห้งโซยังเตี้ยด้วยไหนยังดังไงអូនបៀនសម្រាប់ចិត្តរបស់បងយើងត្រូវគ្នាវិញទៅណាពេលដែលគ្មានអូនទៅបងដឹងថាបងមិនអាចខ្វះអូនបានទេប្រោះចង្រៃឯងនៅហ៊ានមានមុខមកជួបយើងទៀតណាយើងគឺពិតជាស្អប់ឯងខ្លាំងណាស់យើងអាចឆ្អន់ជាមួយនឹងឯងហើយឯងបានបោកប្រាស់ទំនុកចិត្តយើងប្រហែលដងហើយបានហើយឆាប់ចេញពីមុខពីមាត់យើងទៅព្រោះយើងពិតជាស្អប់ឯងខ្លាំងណាស់តន់យើងនេះនៅចិត្តត្រជាក់បើយើងចិត្តក្តៅជាងនេះយើងនឹងធាក់ឯងឲ្យបែកបច្ច័យណាហើយណានេះនឹងវាដាច់ចិត្តមែនតើនេះមែនហើយ friend គឺល្អខ្លាំងណាស់ឯងធ្វើបែបនេះគឺត្រឹមត្រូវហើយណាណែហែងក៏ជាធ្ងន់ដែរមែនមិនលឺនឹងបៀកវាដេញឯងចេញទេមែនធ្វើជាប្រុសនឹងគេដែរតែគ្មានសមត្ថភាពរកលុយខ្លួនឯងមកបោកលុយស្រីអាមុខក្រាស់នេះក៏ជាឯងប្រហែលជាមានបញ្ហាហើយមែនទេបានជាគេនិយាយរាប់រយពាក្យហើយឯងមិនចេញបែបនេះគឺពិតជាមុខក្រាស់ខ្លាំងណាស់ណែនឹងឯងចេញទៅអូនបៀយើងត្រូវគ្នាវិញមកណាបងនៅតែស្រឡាញ់អូនណាត្រូវគ្នាវិញទៅណាអូនឯងទៅស្ដាប់សម្ដីនឹងវេះនឹងមាត់ស្អុយនឹងទៅអីនឹងគឺមាត់វាស៊ីអាចទេណានឹងគឺគួរស្អប់ខ្លាំងណាស់វាចង់ឲ្យបងនឹងអូនបែកបាក់គ្នាអញ្ចឹងយើងកុំស្ដាប់សម្ដីវាអីណាមែនហើយអូនក៏នៅតែស្រឡាញ់បងដែរណាចឹងយើងត្រូវគ្នាវិញទៅណា baby ណែនឹងបៀកមិននឹងឯងធ្វើច្រឹងចឹងហើយនឹងវេះវាជារបស់យើងតើយើងបែកគ្នាយើងត្រូវគ្នាជាសិទ្ធិរបស់យើងតើដោយសង្សាររបស់យើងនិយាយមែននឹងឯងនេះគឺចង់ឲ្យយើងបែកបាក់គ្នាយើងនេះក៏ពិតជាស្ដាយក្រោយខ្លាំងណាស់ដែលរាប់អានមិត្តមានជ្របៀកដូចជានឹងឯងនេះឆាប់ចេញពីមុខពីមាត់យើងទៅណាមានពេលទំនេរកុំចេះដឹងរឿងគេអីប្រយ័ត្នធ្វើល្អទទួលបានអាច